ជម្រាបសួរបងប្អូនទាំងអស់គ្នាមុនឲ្យខ្ញុំចាប់ផ្ដើមសូមឲ្យទាំងអស់គ្នាសំណួរចិត្តអធិដ្ឋានជាមួយនឹងខ្ញុំព្រះអង្គឲ្យកូនអរគុណព្រះអង្គដែលព្រះអង្គអនុញ្ញាតឲ្យកូនមានអក្សិតចូលនៅទីនេះកូនអរគុណព្រះអង្គដែលព្រះអង្គមានពាក្យសញ្ញាថាវត្តមានព្រះអង្គគង់ជាមួយកូននៅទីកន្លែងណាក៏ព្រះអង្គគង់ជាមួយកូនកូនអរគុណព្រះអង្គណាស់គុណសូមព្រះវិញ្ញាណព្រះអង្គបានពេញទីកន្លែងនេះសូមឲ្យព្រះអង្គបានជួយឲ្យកូនបានទាំងអស់គ្នានៅទីនេះឲ្យចង់ចិត្តចង់គំនិតចង់ទីជាលឺព្រះសូរសៀងព្រះអង្គគុណអរគុណព្រះអង្គណាស់គុណសូមថ្វាយទាំងអស់នៅក្នុងព្រះអង្គព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គមុនឯងញោមមកនឹងមកគាត់សុំកាតវីសិតរបស់ញោមហើយញោមប្រាប់មកថាញោមអត់ឲ្យទេពីព្រោះកាតវីសិតហ្នឹងអត់ជាការសំខាន់ទេញោមជាមនុស្សធម្មតាដូចជាអ្នកណាអ្នកដទៃខ្លួនញោមអត់មានអីដែលអស់ចាយពីព្រោះព្រះអង្គជាព្រះដែលអស់ចាយខ្ញុំមកនឹងខ្ញុំមិនមកយកឈ្មោះខ្ញុំមកទេខ្ញុំមកនឹងខ្ញុំយកឈ្មោះព្រះមកបើខ្ញុំយកខ្លួនខ្ញុំមកខ្លួនខ្ញុំដូចជាបងប្អូននៅទីនេះអញ្ចឹងខ្ញុំក៏ខឹងខ្ញុំក៏ពិបាកចិត្តខ្ញុំក៏មានចិត្តចំណាយខ្ញុំអត់ជាមនុស្សដែលគ្រប់លក្ខបងប្អូនព្រះអង្គជាមនុស្សដែលគ្រប់លក្ខព្រះអង្គដឹងចិត្តយើងទាំងអស់ព្រះអង្គដឹងកំណត់យើងទាំងអស់ហើយព្រះអង្គស្រឡាញ់យើងចាំបានរឿងកាត់វិសិទ្ធខ្ញុំអត់យល់ជាសំខាន់ទេខ្ញុំទីឋានប្រាប់ព្រះអង្គថាព្រះអង្គឲ្យកូនអត់កូនចង់បង្ហាញព្រះអង្គនៅក្នុងទីនេះកូនអត់ចង់បង្ហាញខ្លួនកូនទេពីព្រោះខ្លួនកូនជាធម្មតាមនុស្សធម្មតានៅផែនដីនេះយើងទទួលតើយើងចូលចិត្តលើកមនុស្សហើយយើងចូលចិត្តឲ្យគេលើកយើងខ្ញុំក៏ចូលចិត្តឲ្យគេលើកខ្ញុំដែរព្រោះព្រះអង្គបង្រៀនខ្ញុំថាពេលខ្ញុំលើកខ្លួនខ្ញុំណាមិនយូរប៉ុណាណាខ្ញុំនឹងធ្លាក់ហើយប៉ុន្តែក្នុងពេលណាខ្ញុំលើកព្រះអង្គព្រះអង្គអត់ឲ្យធ្លាក់ទេពីព្រោះព្រះអង្គគង់ព្រះអង្គ the same ព្រះអង្គ the die ថ្ងៃនឹងក៏ព្រះអង្គ the dieបាត់មុនក៏ព្រះអង្គដដែលទៅមុខទៀតក៏ព្រះអង្គដដែលខ្លួនខ្ញុំអត់មានអ្វីដែលខ្ញុំអាចនឹងថាខ្ញុំនឹងអស្ចារ្យណាស់ហើយខ្ញុំសុខចិត្តឲ្យពេលអ្នកណាដែលមើលមកខ្ញុំខ្ញុំទីថាថាសូមឲ្យព្រះអង្គជួយឲ្យពលឺព្រះអង្គចេញពីខ្ញុំវិញខ្ញុំអត់ចង់ចេញខ្លួនទេពីមុនណាខ្ញុំចង់ចេញខ្លួនខ្ញុំចង់ឲ្យគេមើលមកខ្ញុំលើកខ្ញុំបងប្អូនបានជ្រាបហើយព្រះអង្គស្គាល់ចិត្តខ្ញុំហើយព្រះអង្គប្រាប់ខ្ញុំថាកូននៅក្នុងពេលដែលកូនបន្ទាបខ្លួនចំពោះអញហើយនឹងធ្វើការអស្ចារ្យនៅក្នុងជីវិតកូនថ្ងៃណឹងយើងនឹងរៀនសូត្រអំពីវត្តមានព្រះអង្គហើយការដែលយើងប្រសើរពេលដែលយើងប្រសើរវត្តមានព្រះអង្គចាប់ផ្ដើមនៅក្នុងពេលដែលយើងបន្ទាបខ្លួនបើយើងអាចនឹងបង្រៀបខ្លួន
យើងអាចនឹងទទួលហើយស្គាល់វត្តមានព្រះអង្គបានទេនៅក្នុងពេលដែលយើងចូលចំពោះព្រះអង្គយើងត្រូវដឹងថាព្រះអង្គនឹងជាអ្នកណាបើយើងដាក់ខ្លួនយើងខ្លាំងជាងព្រះអង្គធំជាងព្រះអង្គយើងក៏អាចនឹងប្រសើរនៅក្នុងអំណាចចេះស្ដារដែលនៅក្នុងវត្តមានព្រះអង្គទេពីព្រោះយើងយកកម្លាំងចិត្តខ្លួនយើងយើងយកកំណត់ខ្លួនយើងដោះស្រាយបញ្ហានៅក្នុងព្រលឹមឡើងខ្ញុំងើបឡើងខ្ញុំនាំប្តីខ្ញុំហើយខ្ញុំដើរនៅក្នុង neighborhood នៅភូមិខ្ញុំហ្នឹងហើយទីឋានជាមួយគ្នាពីព្រោះខ្ញុំឲ្យគាត់ទទួលស្គាល់ការសំខាន់មួយណាស់នៅក្នុងពេលដែលខ្ញុំអញ្ជើញវត្តមានព្រះអង្គនៅក្នុងជីវិតខ្ញុំនៅក្នុងថ្ងៃហ្នឹងមេកាំងនិយាយថា inviteThe presence of God into your life. ហើយនៅក្នុងពេលដែលខ្ញុំហើយគាត់ទៅទីឋានជាមួយព្រះអង្គខ្ញុំទទួលស្គាល់ប្រាប់ព្រះអង្គថាព្រះអង្គហើយថ្ងៃនឹងកូនអត់ដឹងថាកូនត្រូវជួបការលំបាករបៀបមួយទេកូនអត់ដឹងថាកូនត្រូវជួបអ្នកណាទេប៉ុន្តែព្រះអង្គដឹងហើយកូនបន្ទាបខ្លួនចំពោះព្រះអង្គដើម្បីពីព្រោះកូនដឹងថាកូនអត់ដឹងកូនដឹងថាព្រះអង្គក្តាប់ការទាំងអស់ព្រះអង្គជ្រាបទាំងអស់ដែលកូនអាចនឹងដឹងថ្ងៃនឹងកូនដាក់ចិត្តបន្ទាបខ្លួនចំពោះព្រះអង្គស្ដេចដាវីតគាត់មានការបបិសាជាមួយព្រះអង្គគាត់ស្គាល់វត្តមានព្រះអង្គហើយយើងឃើញពាក្យដែលគាត់និយាយជាមួយព្រះអង្គគាត់ទទួលស្គាល់ខ្លួនគាត់ថាគាត់នឹងជាមនុស្សធម្មតាទេគាត់ត្រូវការព្រះអង្គថ្ងៃនេះខ្ញុំសូមអញ្ជើញបងប្អូនទាំងអស់គ្នាឲ្យបើកនៅក្នុងគម្ពីរទំនុកបង្កាំងជំពូក139ខ្ញុំនឹងអានភាសាអង់គ្លេសពីខ1ដល់ខ6ទំនុកបង្កាំងជំពូក139ខ1ដល់ខ6Psalms 139, verses 1 through 6. O Lord, you have searched me and known me. You know when I sit down and when I rise up. You discern my thoughts from afar. You searched out my path and my lying down, and are acquainted with all my ways. Even before a word is on my tongue, behold, O Lord,You know it altogether. You hem me in above and before and lay your hand upon me. Such knowledge is too wonderful for me. It is high. I cannot attain it. ចំណុចទី1ការដែលយើងដឹងស្គាល់ហើយប្រសើរជាមួយនឹងវត្តមានព្រះអង្គយើងត្រូវបន្ទាបខ្លួនទទួលស្គាល់ថាព្រះអង្គដឹងទាំងអស់ភាសាអង់គ្លេសថា we must surrender to his omniscience ព្រះអង្គដឹងទាំងអស់ព្រះអង្គបានឃើញយើងព្រះអង្គដឹងយើងព្រះអង្គទឹកដឹងកំណត់យើងនៅក្នុងពេលដែលខ្ញុំអង្គុយក៏ព្រះអង្គដឹងនៅក្នុងពេលដែលខ្ញុំងើបវល់ថ្ងៃព្រះអង្គដឹងព្រះអង្គដឹងកំណត់ខ្ញុំមុនឲ្យខ្ញុំគិត
ព្រះអង្គដឹងផ្លូវដែលយើងហើយផ្លូវដែលខ្ញុំត្រូវឆ្លងកាត់ព្រះអង្គដឹងការទាំងអស់នៅក្នុងជីវិតខ្ញុំមុនដែលមានពាក្យសម្ដីដែលចេញមកពីដាតខ្ញុំព្រះអង្គដឹងស្រាប់ហើយព្រះអង្គជ្រាបស្រាច់ហើយព្រះអង្គពាត់ខ្ញុំជុំវិញនៅខាងមុខនៅខាងក្រោយខាងគៀនខាងស្ដាំខាងឆ្វេងព្រះអង្គដៃព្រះអង្គsurround me ព័ទ្ធខ្ញុំជុំវិញព្រះអង្គនៅចិត្តខ្ញុំព្រះអង្គនៅចិត្តខ្ញុំព្រះអង្គអត់នៅឆ្ងាយទេការទាំងអស់នោះផុតពីកំណត់របស់ខ្ញុំហើយព្រះអង្គដឹងការទាំងអស់ព្រះអង្គដឹងខ្ញុំសក់ខ្ញុំមានប្រមាណតសៃព្រះអង្គដឹងទាំងអស់ការនឹងដែលខ្ញុំដឹងថាបើព្រះអង្គអាចនឹងដឹងទាំងអស់អញ្ចឹងបានខ្ញុំអាចនឹងបន្ទាបចិត្តបំទៀតគណិតបំទៀតទាំងអស់ដែលរូបកាយដែលខ្ញុំមានចំពោះព្រះអង្គពីព្រោះព្រះអង្គដឹងទាំងអស់អង្គប្អូនដឹងហើយមុនខ្ញុំដែលខ្ញុំមកនឹងខ្ញុំឈប់នៅជប៉ុន20ម៉ោងហើយខ្ញុំចេញពីវាកប៉ាល់ហោះហើយខ្ញុំក៏ស្នាក់នៅជប៉ុនបានមួយយប់ផឹកឡើងប្តីខ្ញុំហើយខ្ញុំងើបម៉ោង4ហើយក៏រៀបចំអីវ៉ាន់មកស្រុកខ្មែរនៅជប៉ុនមានច្រើនយ៉ាងដែលយើងអាចនឹងទៅវាកប៉ាល់ហោះយើងអាចនឹងទៅតាមរទេះភ្លើងយើងអាចនឹងទៅតាមតាក់ស៊ីហើយយើងក៏អាចនឹងទៅតាមបើប្តីខ្ញុំហើយខ្ញុំចូលចិត្តអឺសំលុយអាចចូលចិត្តចាយច្រើនទេបើទៅតាមតាក់ស៊ីគេនឹងយកចំនួនអស់$200ដុល្លារបើទៅតាមអត់តែភ្លើងគេយកចំនួនម្នាក់ខ្ទង់$25 $30បើទៅតាមបើគេយក10រៀលខ្ញុំឲ្យប្តីខ្ញុំក៏ដាក់ចិត្តថាឥឡូវហ្នឹងយើងទៅតាមបើយើងបង10រៀលម្នាក់យើងអាចនឹងអន្សំលុយហ្នឹងអាចនឹងចាយលើរបស់ផ្សេងខ្ញុំឲ្យប្តីខ្ញុំក៏យកវ៉ាលីទៅតាមខ្លួនទៅកន្លែងដែលគេចាំបើហ្នឹងទៅដល់កន្លែងឃើញបើចាញ់មកថាអូអរគុណព្រះអង្គយើងមកទាន់ពេលកាលមួយដែលខ្ញុំអត់ដឹងមានអ្នកដែលគេមកចំណងជួរមុនដែលខ្ញុំទៅដល់ហ្នឹងហើយគេបាន reserve គេបានទុកកៅអីដែលគេបានទិញកៅអីស្រាប់ដែលគេត្រូវទៅធ្វើដំណើរហ្នឹងហើយខ្ញុំបានដឹងទៅគេឲ្យអ្នកដែល reserve កៅអីហ្នឹងឡើងបើមុនក៏គេឡើងទៅពេញពេញបើហ្នឹងខ្ញុំត្រូវចាំយូរទៀតហើយប្តីខ្ញុំគាត់ក៏មើលមកឥឡូវនេះយើងចាំបើផ្សេងដែរមកក៏ចាំបាន20នាទីបើមួយទៀតមកហើយខ្ញុំសង្ឃឹមថាពេលហ្នឹងបានទៅហើយទៅមានអីនៅក្នុងពេលហ្នឹងអ្នកដែររៀបចំticket គេស្រាប់ហើយគេក៏ឡើងហើយក៏អ្នកគេឲ្យនៅខាងខ្ញុំហ្នឹងគេមានចំណងជួរ2អ្នកដែល reserve ហើយអ្នកបាន reserve ខ្ញុំអត់ដឹងថាខ្ញុំត្រូវ reserve ខ្ញុំក៏ចំណងជួរជាមួយអ្នកដែលអត់បាន reserve នៅក្នុង2ពេលដែលបើសនឹងមកខាងខ្ញុំហ្នឹងបានទៅទៅ5អ្នកឯងហើយខ្ញុំត្រងជួរឆ្ងាយមែនតើពេលខ្ញុំអត់មានចិត្តភ័យខ្ញុំគួយខ្ញុំថាបើព្រះអង្គរៀបចំឲ្យខ្ញុំមកខ្ញុំបានមកតាន់ពេលហើយទោះបីខ្ញុំ
អត់បានឡើងក្បាលហោះតាមម៉ោងក៏អត់អីព្រះអង្គនឹងរៀបចំឲ្យខ្ញុំសូខ្ញុំក៏គួយនៅនឹងប្តីខ្ញុំគាត់ខំរកវិធីថាអើនេះអូនបើយើងអត់បានទៅយើងអាចនឹងយកតែភ្លើងហើយតែភ្លើងនឹងមកទៅដល់វ៉ាលីខ្ញុំបោកទាំងអស់4ហើយផ្លូវជប៉ុននឹងគេចូលចិត្តប្រើអត់ហើយពេលយើងរកយើងរុនវ៉ាលីលើអត់នឹងវាលឹកវាអត់ស្រួលតែខ្ញុំប្រាប់ដែរថាខ្ញុំអត់ចង់ធ្វើដំណើរទៅហៅកន្លែងតែភ្លើងឯងសុខចិត្តនៅនឹងហើយប្រែខ្ញុំក៏សួរអ្នកដែរធ្វើការនៅទីហ្នឹងថាពេលម៉ោងម៉ាត់មិនបើសនឹងមកទៀតគាត់គាត់ថាឥឡូវនេះចាំតិចទៀតទៅតិចទៀតត្រូវមានបើសមួយទៀតមកហើយពេលហ្នឹងធម្មតាពេលយើងទៅវាក្បោះហោះយើងត្រូវរៀបចំពេល3ម៉ោងធ្វើដំណើរពីតូក្យូទៅកន្លែងវាក្បោះហោះត្រូវអស់មួយម៉ោងជាងហើយវាចាប់ផ្ដើមគិកម៉ោងខ្លាំងមែនទែនខ្ញុំសល់តែ2ម៉ោងឯងទៅបេះទី3ម៉ោងគេក៏អ្នកគេក៏ឲ្យអ្នកដែល reserve ឡើងទៅហើយខ្ញុំក៏បានឡើងទៅជាមួយឡើងទៅជាមួយអូយអរគុណព្រះអង្គព្រះអង្គរៀបចំក្អីឲ្យខ្ញុំមិនគួយមិនក៏ខ្ញុំមានក្អីអង្គុយដែរខ្ញុំក៏ចូលក្នុងបើសហ្នឹងក៏ធ្វើដំណើរទៅវាក្បោះហោះធ្វើដំណើរទៅវាក្បោះហោះទៅដល់វាក្បោះហោះសមួយម៉ោងជាងមួយម៉ោង15មួយម៉ោង20ហើយខ្ញុំក៏ទៅកន្លែងដែលគេ check in មើលការងារទាំងអស់ហ្នឹងហើយគេក៏ឃើញថាខ្ញុំគៀកមកមែនតើគៀកមកមែនតើព្រះអង្គធ្វើចិត្តអ្នកដែលធ្វើការនៅវាក្បោះហ្នឹងយកវ៉ាលីខ្ញុំគាត់រត់ហើយខ្ញុំក៏រត់តាមគាត់ទៅកន្លែងឯគេមើលរបស់យើងហើយទៅគាត់ក៏នាំខ្ញុំទៅកន្លែងទី1ដែលអត់មានមនុស្សសោះដែលគេត្រូវ scan គេត្រូវមើលសម្ភារៈយើងថាយើងយកអីនៅលើក្បាលហោះហើយពេលដែលខ្ញុំទៅដល់កន្លែងដែលគេចាប់ផ្ដើមឡើងវាក្បោះហោះហ្នឹងខ្ញុំសល់អត់មានសន្តិបើនិយាយទៅពីព្រោះគេចាប់ផ្ដើមឡើងហើយអរគុណព្រះអង្គមែនហើយបងប្អូនប្រេងខ្ញុំគាត់ថាអូនអើយអូនអាយមានសន្តិភាពនៅក្នុងចិត្តម៉ែបាទដងគាត់ឡើងញ័រខ្ញុំថាអីពីព្រោះព្រះអង្គគ្រប់គ្រងទាំងអស់ព្រះអង្គដឹងទាំងអស់ព្រោះព្រះអង្គចង់ឲ្យខ្ញុំមកសន្តិបត្តិនេះពីព្រោះខ្ញុំដឹងថាខ្ញុំងើបម៉ោង4ភ្លឺហើយខ្ញុំបានរៀបចំខ្លួនហើយខ្ញុំអត់អតៈត្រូវទេខ្ញុំធ្វើវេតឲ្យខ្ញុំអាចនឹងធ្វើបានសណាប់ទៅឡើងបើសហ្នឹងហើយព្រះអង្គនឹងរៀបចំពេលវេលានៅក្នុងការហ្នឹងចុះបានព្រះអង្គដឹងទាំងអស់យើងគ្រាន់តែត្រូវការបន្ទាបខ្លួនចំពោះព្រះអង្គទទួលស្គាល់ថាព្រះអង្គដឹងទាំងអស់ព្រះអង្គជ្រាបទាំងអស់មុននៃការហ្នឹងបានកើតឡើងព្រះអង្គជ្រាបទាំងអស់ពាក្យមួយដែលខ្ញុំចូលចិត្តតែចាប់ចិត្តខ្ញុំនៅក្នុងឆ្នាំនេះ God is timelessTimeless នឹងមានអត្ថន័យមួយថាព្រះអង្គអត់កម្រិតដល់ម៉ោងទេបងប្អូនដឹងខ្ញុំអត់ដឹងបើខ្ញុំបានចាក់ចាយរឿងនេះពេលខ្ញុំមានចរូនមួយជាមួយខ្ញុំប្រពន្ធគាត់កើតមហារាជ2ឆ្នាំទៅមុនហើយប៉ែតអាយគាត់ទៅ5ឆ្នាំស្នាប់រស់ហើយគាត់មានកូន2នាក់អាយុ5ឆ្នាំហើយអាយុ7ឆ្នាំ
ហើយខ្ញុំក៏មុននោះខ្ញុំកម្រងទៅលេងគាត់មុនពេលខ្ញុំលឺថាគាត់ឈឺហើយពីព្រោះខ្ញុំចង់ទៅមើលគាត់អឺសួរសុខទុក្ខគាត់ហើយខែដែលខ្ញុំកម្រងហ្នឹងគាត់ក៏ធ្លាក់ខ្លួនខ្លាំងមែនទែនហើយគេឲ្យគាត់តាមមួយខែស្នាប់រស់នៅក្នុងមួយឆ្នាំហ្នឹងខែ5ហ្នឹងគាត់ធ្លាក់ត្មងហើយកូនគាត់អាចគាត់មានមហារីកហ្នឹងតែមួយឆ្នាំទេគ្រូពេទ្យបានប្រាប់គាត់ថា5ឆ្នាំខ្ញុំទៅកោទៅលេងគាត់ហើយពេលដែលខ្ញុំទៅលេងគាត់ហ្នឹងគាត់អាចនឹងកម្រើកគាត់ពឹងយើងទាំងអស់24ម៉ោងគាត់ពឹងយើងទាំងអស់ហើយខ្ញុំនៅជាមួយគាត់ហ្នឹងខ្ញុំឃើញថាព្រះអង្គវត្តមានព្រះអង្គនៅទីហ្នឹងគាត់ឈឺខ្លាំងមែនតើបើគាត់ដៃគិតពីខ្លួនគាត់ទេគាត់គិតពីអ្នកដែលមើលគាត់មានពេលមួយអឺម៉ោងដែលខ្ញុំត្រូវទៅមើលគាត់ខ្ញុំចែកនៅក្នុង24ម៉ោងហ្នឹងបងប្អូនខ្ញុំចែកពេលជួយមើលគាត់ម៉ោងខ្ញុំមើលគាត់ពីម៉ោង4ភ្លឺទៅម៉ោង9ភ្លឺហើយពេលមួយគាត់ងើបឡើងគាត់ដឹងខ្លួនគាត់ប្រាប់ម៉ាក់គាត់ថាម៉ាក់អើយអ្នកដែលនៅទីនេះបាច់ឃ្លានហើយម៉ាក់ឯងទៅសារទៅហៅអីឯងគេញ៉ាំទៅគាត់គិតពីអ្នកដែលនៅចិត្តគាត់ថាគាត់បានគិតពីខ្លួនគាត់ហើយខ្ញុំឃើញគាត់អញ្ចឹងហើយខ្ញុំឃើញប្រគុណរបស់ព្រះអង្គអឺចាញ់ខ្ញុំពីចិត្តគាត់ត្មងចាញ់ពីអំពីកំណត់គាត់ត្មងហើយមានពេលមួយពេលនឹងម៉ាក់គាត់មើលគាត់ហើយគាត់បានប្រាប់ម៉ាក់គាត់ថាម៉ាក់មកអីឃើញហ៎ចៅខ្ញុំស្អាតមែនតើមកថាម៉ាក់គាត់ថាកូនឯងឃើញចៅមិនគាត់ថាណោចៅខ្ញុំស្អាតមែនតើបងប្អូនគាត់មើលព្រះអង្គអនុញ្ញាតឲ្យគាត់ឃើញចៅគាត់អស់ចាំមែនតើពេលហ្នឹងកូនគាត់ទៅអាយុ4ឆ្នាំហើយ7ឆ្នាំឯងចាំបានពេលវេលាឋានសួគ៌ខុសពីពេលវេលាយើងខ្ញុំលឺអញ្ចឹងណាខ្ញុំមានការស្កប់ចិត្តនៅក្នុងចិត្តមែនតើពីព្រោះខ្ញុំដឹងថាជំនឿខ្ញុំ is meaningful ខ្មែរថាមានន័យខ្ញុំជឿនឹងខ្ញុំមានគ្រាន់តែជឿចៅខ្ញុំជឿសេចក្តីពិតព្រះជាព្រះពិតហើយខ្ញុំលឺអញ្ចឹងខ្ញុំប៉ះពោះចិត្តមែនតើបាយព្រះអង្គជ្រាបថាពេលគាត់ឈឺនឹងគាត់បានគិតពីកូនគាត់គាត់សម័យថាតើកូនខ្ញុំអនាគតវារបៀបម៉េចបើខ្ញុំត្រូវទៅអញ្ចឹងចាំបាននៅក្នុងខតឲ្យខ្ញុំអាននឹងព្រះអង្គជ្រាបទាំងអស់ព្រះអង្គជ្រាបកំណត់យើងព្រះអង្គជ្រាបផ្លូវរបស់យើងព្រះអង្គជ្រាបការដែលយើងត្រូវធ្វើព្រះអង្គជ្រាបការទាំងអស់ហើយវិញយើងអត់បន្ទាបខ្លួនជាមួយព្រះអង្គខ្ញុំចង់សួរសំណួរមួយតើបងប្អូនមាន story មាន memory អាចនឹងប្រាប់ខ្ញុំមានពេលណាដែលបងប្អូនអាចនឹងថាខ្លួនប្រសើរជាមួយវត្តមានព្រះអង្គខ្លួនដឹងថាព្រះអង្គនៅជាមួយរូបកាយ with you
When was the last time you experienced the presence of God in your life? When was the last time? តើបងប្អូនអាចនឹងប្រាប់ខ្ញុំថាពេលណាដែលចុងពេលចុងណាដែលនៅចិត្តពេលនេះដែលបងប្អូនអាចនឹងប្រាប់ខ្ញុំថាបងប្អូនបានប្រសើរជាមួយនឹងព្រះអង្គវត្តមានព្រះអង្គហើយបើអត់មានពេលហើយអ្វីហើយអ្វីបងប្អូនអាចនឹងប្រាប់ខ្ញុំពេលដែលបងប្អូនប្រសើរថាព្រះអង្គនៅចិត្តខ្លួនភាកច្រើននៅក្នុងពេលដែលយើងអត់ដឹងថាព្រះអង្គនៅចិត្តខ្លួនភាកច្រើនយើងអត់បានរកយើងអត់បាន seek យើងអត់ចង់បានចឹងការយើងដាក់ព្រះអង្គម្ល៉េះថាព្រះអង្គឲ្យកូនដឹងឲ្យកូនដឹងថាជីវិតកូនចង់ធ្វើរបៀបម៉េចដូច្នេះកូនដាក់ព្រះអង្គម្ល៉េះសិនហើយព្រះអង្គ patient ជាមួយយើងណាព្រះអង្គអត់ធ្មត់ជាមួយយើងណាព្រះអង្គចាំតែយើងទូដល់ព្រះអង្គឯងនៅក្នុងចំណុចទី1នៅក្នុងពេលដែលយើងបន្ទាបខ្លួនដែលយើងទទួលស្គាល់ថាព្រះអង្គដឹងទាំងអស់យើងអាចនឹងដាក់ចិត្តខ្លួនយើងហើយយើងដឹងថាបើអត់មានព្រះអង្គអត់មានអីសោះឆ្នាំនឹងព្រះអង្គបានប៉ះពាល់ចិត្តខ្ញុំខ្លាំងខ្ញុំហើយប្តីខ្ញុំបានរៀបការជាមួយគ្នាបាន11ឆ្នាំហើយហើយព្រះអង្គរៀបចំកុំឲ្យខ្ញុំហើយគាត់មានកូនព្រះអង្គរៀបចំចឹងតែហ្មងខ្ញុំទៅប៉ែតខ្ញុំឲ្យគេមើលខ្លួនខ្ញុំហើយខ្លួនខ្ញុំនឹងធម្មតាហើយនៅស្រុកមកដេចគេអាចនឹងមានវិធីជួយយើងមានកូនបើខ្ញុំប្រាប់ប្តីថាបើព្រះអង្គរៀបចំឲ្យខ្ញុំមានកូនខ្ញុំសុខចិត្តអត់ទៅតាមវិធីដែលប៉ែតជួយឯងសុខចិត្តចាំព្រះអង្គហើយខ្ញុំតាមអ្នកដែលនៅក្នុង YouTube ដែលគាត់មានបញ្ហាមានកូនហើយមានថ្ងៃមួយខ្ញុំមើលគាត់ហើយព្រះអង្គនិយាយចំពោះចិត្តខ្ញុំតាមរយៈ YouTube គាត់ព្រះអង្គនិយាយឲ្យខ្ញុំគិតថាជីវិតនឹងមានអីដែលផ្ដល់ value តម្លៃចំពោះជីវិតខ្ញុំនៅក្នុងជីវិតខ្ញុំបើយើងគិតខ្លួនយើងជីវិតយើងមានអ្វីដែលយើងទទួលថាផ្ដល់តម្លៃសម្រាប់ជីវិតយើងបើយើងគិតមើលបើខ្ញុំនិយាយតាមត្រង់ថាធនសម្បត្តិឲ្យខ្ញុំមានទាំងអស់ណាបើខ្ញុំត្រូវជ្រើសរើសអ្វីមួយដែលផ្ដល់តម្លៃសម្រាប់ជីវិតខ្ញុំណាបើផ្ទះខ្ញុំត្រូវឆេះថ្ងៃហ្នឹងខ្ញុំគាត់ណាយកប្តីឲ្យខ្ញុំចេញទៅហើយធនសម្បត្តិទាំងអស់ហ្នឹងខ្ញុំទុកហើយពីព្រោះបើយើងគិតមើលលួយប្រមាណផ្ទះប្រមាណធនសម្បត្តិប្រមាណការហ្នឹងជារបស់ទេវាត្រូវ
ចេញទៅវាត្រូវ destroy ទៅបាត់ហើយហើយខ្ញុំក៏ចាប់ផ្ដើមបងប្អូនដឹងអីខ្ញុំមានខ្ញុំចូលចិត្តពីមុនខ្ញុំចូលចិត្តកៅមែនតើហើយកៅខ្ញុំថាយថាយខ្ញុំបត់ខ្ញុំជួយខ្ញុំអត់ហើយមានកៅខ្លះខ្ញុំអត់បានឆ្លៀក10ឆ្នាំហើយអត់បានឆ្លៀកបន្ទុកនៅនឹងឯងហើយខ្ញុំក៏គិតថាឥឡូវនេះព្រះអង្គឯងខ្ញុំចាប់ផ្ដើមយកចេញពីជីវិតខ្ញុំញ៉ាខ្ញុំយកកៅចេញពីជីវិតខ្ញុំហើយខ្ញុំរៀបចំនៅសមុហើយគេមាន yard sale yard sale មានន័យថារបស់ណាដែលយើងអត់ចង់បានទុកដែលយើងអត់ចង់ទុកទៀតយើងអាចនឹងលក់ទៅអ្នកដែលដើរមុខផ្ទះយើងហ្នឹងហើយភាគច្រើននៅ yard sale ហ្នឹងមនុស្សលក់អ្វីដែលគេអត់ចង់បានគេអត់ចង់ទុកអ្វីដែលគេវាចាស់ហើយហើយគេអត់ចង់បោះចោលព្រោះគេចង់រកវិធីលក់ស្នាប់អ្នកដតីទៀតគេឲ្យជួសអីអញ្ចឹងហើយដល់ពេលខ្ញុំរបស់ខ្ញុំអ្វីដែលខ្ញុំលក់ទាំងអស់ហ្នឹងខ្ញុំចង់ទុកទាំងអស់ពីព្រោះខ្ញុំថាយទាំងចានទាំងឆ្នាំងកម្រៅពូកខ្ញុំថាយស្អាតមែនតើប៉ិនខ្ញុំសួរសំណួរខ្លួនមួយថាការហ្នឹងវាផ្ដល់តម្លៃសម្រាប់ជីវិតខ្ញុំរបៀបម៉េចវាបើខ្ញុំសួរសំណួរហ្នឹងពេលខ្ញុំលើករបស់ហ្នឹងខ្ញុំសួរសំណួរហ្នឹងវាអត់ផ្ដល់តម្លៃច្រើនទេហើយមានពេលមួយខ្ញុំដើរទៅឋានជាមួយប្តីហ្នឹងហើយនៅសមុទ្រហ្នឹងគេមានព័ត៌មានថាចង្ការពេលមាន yard sale មានចៅដែលមកលួចរបស់យើងហើយខ្ញុំគិតថាតម្លៃដែលខ្ញុំលួចហ្នឹងវាថោកស្រាប់ហើយមិនមានត្រូវមានចៅមកលួចរបស់ខ្ញុំហើយខ្ញុំក៏ចាប់ផ្ដើមមានចិត្តភ័យខ្ញុំអត់ចង់បារម្ភថាខ្ញុំត្រូវមើលរបស់កុំឲ្យគេយកលួចរបស់ខ្ញុំហើយខ្ញុំក៏សូមព្រះអង្គថាព្រះអង្គឯងការភ័យនេះអត់មកពីព្រះអង្គឯងសូមឲ្យព្រះអង្គមានមន្ទូមួយមកកូនឲ្យកូនមានការអះអាងថាព្រះអង្គនឹងគ្រប់គ្រងពេលវេលានេះឲ្យកូនកំពុងតែមាន yard sale ហើយព្រះអង្គនិយាយពាក្យមួយមកខ្ញុំព្រះអង្គនៅក្នុងចិត្តខ្ញុំថាលណ្ដាលណ្ដាឯងដឹងមកចេះរបស់ទាំងអស់ហ្នឹងតែលណ្ដាឯងមានណាលណ្ដាឯងគ្រាន់តែខ្ចីពីអញទេខ្ញុំឮអញ្ចឹងខ្ញុំមានសន្តិភាពនៅក្នុងចិត្តហ្មងមែនរបស់ដែលខ្ញុំមានទាំងអស់ហ្នឹងខ្ញុំគ្រាន់តែខ្ចីពីព្រះអង្គទេនៅក្នុងពេលវេលាហ្នឹងទេពេលខ្ញុំស្លាប់ទៅផ្ទះខ្ញុំអាចនឹងយកផ្ទះខ្ញុំទៅមកជាមួយទេមានអ្នកណាជីដីកប់ផ្ទះជាមួយខ្ញុំអត់មានចាប់ឲ្យខ្ញុំគិតថាទ្រព្យសម្បត្តិទាំងផ្ទះទាំងឡានទាំងកៅទាំងបងខ្ញុំចូលចិត្តគ្រឿងផ្ទះសឡុងអីទាំងអស់ហ្នឹងខ្ញុំគ្រាន់តែខ្ចីពីព្រះអង្គទេនៅក្នុងពេលវេលាហ្នឹងហើយខ្ញុំទៅថាប្រាប់ព្រះអង្គថាព្រះអង្គឲ្យកូនអរគុណហើយព្រះអង្គអនុញ្ញាតឲ្យកូនខ្ចីព្រះអង្គនៅក្នុងពេលវេលាហ្នឹងឥឡូវហ្នឹងដល់ពេលដែលកូនឯរបស់ហ្នឹងឯម្នាក់មួយទៀតខ្ចីពេលខ្ញុំគិតអញ្ចឹងធ្វើឲ្យខ្ញុំមានសន្តិភាពហើយមាន freedom សេរីភាពមនុស្សយើងហើយឲ្យយើងខកខៃច្រើនពីព្រោះយើងចង់ក្តាប់យើងចង់ protect យើងអត់ចង់ឲ្យអ្នកណាមកប៉ះពាល់ហើយយើងចង់ធ្វើម៉េចថារបស់ហ្នឹងវានៅគង់ប៉ិនស្ដីពិតការពិតរបស់ហ្នឹងអត់នៅគង់សោះ
អត់នៅកងទេប្តីខ្ញុំគាត់តាមមើលព័ត៌មានមានភូមិមួយនៅចិត្តរបស់ខ្ញុំភូមិហ្នឹងសិតតះអ្នកមានប្រាក់លៀនបើទាំងតះហ្នឹងម្ដុំហ្នឹងហើយយកមិញឆេះទាំងអស់ឆេះទាំងអស់ហើយគេបង្ហាញរੂខៃខ្ញុំមើលហ្នឹងខ្ញុំថាមែនរបស់យើងនៅលើផែនដីហ្នឹងអត់នៅអស់គុណបានហើយបើខ្លួនខ្ញុំដាក់ value ដាក់អ្វីដែលសំខាន់នៅលើរបស់នងខ្ញុំខ្ញុំត្រូវពិបាកចិត្តដែរពេលបើខ្ញុំខណៈដឹងថាការនឹងព្រះអង្គឲ្យខ្ញុំខ្ចីព្រះអង្គនឹងរៀបចំឲ្យខ្ញុំខ្ចីរបស់អីមួយទៀតខ្ញុំមានសន្តិភាពនៅក្នុងចិត្តមែនតើចំណុចទី2ការដែលយើង surrender យើងដាក់ខ្លួនហើយយើងទទួលស្គាល់ថាព្រះអង្គនៅទីទាំងអស់ surrender to his omnipresence នៅក្នុងចម្ពោះទំនុកអង្គចម្ពោះ139 compelled a call up be where shall I go from your spirit or where shall I flee from your presence If I ascend to heaven, you are there. If I make my bed in Sheol, you are there. If I take the wings of the morning and dwell in the uttermost parts of the sea, even there your hand shall lead me, and your right hand shall hold me. If I say, surely the darkness shall cover me, and the light about me be night, even the dark is not dark to you. The night is bright as day, for the darkness is as light with you. នៅទីណាក៏ដោយព្រះអង្គនៅទីហ្នឹងទោះបីខ្ញុំនៅសុកមរិចក៏ព្រះអង្គនៅទីហ្នឹងខ្ញុំនៅទីនេះក៏ព្រះអង្គនៅទីហ្នឹងខ្ញុំនៅអាឡម៉ង់ក៏ព្រះអង្គនៅទីហ្នឹងជាងការខ្ញុំគិតថាជីវិតខ្ញុំដឹងខ្ញុំស្លាប់នៅទីណាអ្នកនៅសុកខ្មៃគិតថានៅសុកមរិចស្រួលបងប្អូនដឹងអេសនៅសុកមរិចឥឡូវនឹងខ្ញុំចាប់ផ្ដើមខ្លាចច្រើននៅសុកមរិចពេលគេស្លាប់ខ្លួនណាបើមានអ្នកណាដែលចង់ស្លាប់ខ្លួនណានៅក្នុងពេលវេលាលើគេមានគ្រាន់តែស្លាប់ខ្លួនឯងទេគេចូលហាងហើយបាញ់ស្លាប់មនុស្សថ្មងទោះបីស្គាល់ឬក៏អត់ស្គាល់គេបាញ់ស្លាប់ថ្មងមុនដល់ខ្ញុំមកនឹងអតិតនៅក្នុងមាតិតមុនឲ្យខ្ញុំមកហ្នឹងមាន2អ្នកនៅក្នុងរត់ផ្សេងពីគ្នាចូលនៅក្នុងផ្សារហើយបាញ់មនុស្សត្មងចឹងកានៅចឹងបាននៅទីណាក៏ដូចនៅទីណាដែរហើយអ្វីពីព្រោះមនុស្សនៅទីហ្នឹងមនុស្សនៅទីហ្នឹងប៉ុន្តែសំខាន់ពេលយើងស្គាល់ថាយើងមានវត្តមានព្រះអង្គនៅជាមួយយើងយើងអត់មានចិត្តភ័យខ្លាចទេចាំបងខ្ញុំគិតថាព្រះអង្គបើត្រូវដល់ពេលកូនព្រះអង្គដឹងហើយព្រះអង្គដឹងរបៀបដែលកូនត្រូវស្លាប់ហើយព្រះអង្គក៏ដឹងម៉ោងពេលវេលាហើយទីចឹងកាយយើងភ័យខ្លាចចិត្តភ័យខ្លាចហ្នឹងធម្មតាប៉ិនជាគ្រីស្ទបរិសុទ្ធយើងដឹងថាព្រះអង្គនៅទីណាគឺព្រះអង្គអត់វត្តមានព្រះអង្គអត់កម្រិតតាមទី
He's not limited by space. យើងនៅណាក៏ព្រះអង្គនៅនឹងអ្នកដែលអត់មានព្រះអង្គគេអត់គេអាចនឹងមានស្កាស្កប់នៅក្នុងចិត្តគេបានទេពីព្រោះគេពឹងដល់កម្លាំងខ្លួនឯងគេពឹងដល់អង្គរៈបើមានអង្គរៈអត់អីទេមែនគ្រាន់ជាងអ្នកដែលអត់មានប៉ុន្តែបំផុតបើអ្នកណាចង់ធ្វើបាបយើងគេរកវិធីធ្វើបាបហើយពីព្រោះជាមនុស្សគេសោកលួយជាមួយអ្នកដែលអង្គរៈហ្នឹងក៏បានពិនជាគ្រីបរិសុទ្ធទេព្រះអង្គជាអង្គរៈរបស់យើងទេវតាព្រះអង្គជាអង្គរៈរបស់យើងពេលខ្ញុំនៅទីណាព្រះអង្គនៅទីនឹងហើយខ្ញុំទឺថាសូមព្រះអង្គថាព្រះអង្គឲ្យសូមឲ្យទេវតាព្រះអង្គព័ទ្ធកូនជុំវិញពីព្រោះព្រះអង្គគង់ជាមួយខ្ញុំដូច Shadrach, Meshach and Abednego ពេលស្ដេចប្រាប់គាត់ថាបើអត់ថ្វាយបង្គំរូបហ្នឹងគាត់នឹងយក3អ្នកហ្នឹងបងនៅក្នុងបលាំងភ្លើង3អ្នកហ្នឹងបាននិយាយប្រាប់គាត់ថាយើងសម្រាប់ចិត្តថាយើងនឹងអត់នឹងលើកជង្គង់ថ្វាយបង្គំរូបហ្នឹងទេយើងសោកចិត្តស្លាប់ស្នាប់ជំនឿខ្លួនហើយមានអីស្ដេចនឹងបង3អ្នកនឹងចូលបលាំងភ្លើងហើយពេលបងចូលបលាំងភ្លើងហ្នឹងអ្នកដែលមើលហ្នឹងទៅហ៊ានដែលមើលហ្នឹងឃើញមួយអ្នក4អ្នកហើយក៏សួរគ្នាថាគេមានតែ3អ្នកមានរូបមួយទៀតយើងដឹងតាមរឿងនៅក្នុងខកំពេយថារូបទី4នឹងជាទេវតារបស់ព្រះអង្គពេលនឹងស្ដេចឃើញថាពួកនឹងអត់ឆេះស្ដេចប្រាប់ថាឲ្យលើនឹងបោះឲ្យខ្លាំងភ្លើងនឹងហត់តែខ្លាំងឡើងអ្នកដែលបោះឲ្យអោះឲ្យភ្លើងនឹងហត់តែខ្លាំងឡើងមានអីឆេះខ្លួនឯងស្លាប់ទីបំផុតស្ដេចឲ្យ3អ្នកនឹងចេញមកហើយនៅក្នុងខកំពីបាននិយាយប្រាប់ថាទោះបីsmellធំក្លិនក៏អត់ធំក្លិនភ្លើង ash ផ្សែងនឹងនេះគឺជាព្រះរបស់យើងព្រះអង្គការពារយើងព្រះអង្គនៅគ្រប់ទីជារដ្ឋធម្មនរបស់ព្រះអង្គចាំបានរាល់ថ្ងៃយើងត្រូវរោហើយ seek វត្តមានរបស់ព្រះអង្គខ្ញុំបើខ្ញុំនៅទីណាខ្ញុំហើយប្តីខ្ញុំថាបើព្រះអង្គនៅទីហ្នឹងកូនសុខចិត្តទៅបើខ្ញុំយកការងារណាមួយខ្ញុំប្រាប់ព្រះអង្គថាព្រះអង្គអើយទោះបីការហ្នឹងសន្យាថាឲ្យថវិកាខ្ញុំប៉ុណ្ណេះប៉ុណ្ណេះលើសពីការងារខ្ញុំឥឡូវបើព្រះអង្គនៅទីហ្នឹងកូនអត់យកទេកូនចង់ឲ្យវត្តមានព្រះអង្គនៅជាមួយកូនកូនចង់ដឹងថាការងារហ្នឹងដែលព្រះអង្គបានជ្រើសរើសឲ្យកូនព្រះអង្គនឹងប្រទានបញ្ញាព្រះអង្គនឹងប្រទានផ្លូវឲ្យកូនអង្ការនឹងពីមុនណាអាយតែខ្ញុំសម្ភាស interview ដាក់ឈ្មោះខ្ញុំតែតែមានចិត្តភ័យខ្លាចហ៎ថាអូចុះបើនិយាយអីខុសធ្វើមិនទៅចុះបើគេអត់ចូលចិត្តខ្ញុំពាក្យសម្ដីខ្ញុំធ្វើរបៀបមិនទៅ
ព្រះអង្គបានជួយខ្ញុំឲ្យខ្ញុំបានដឹងថាគឺព្រះអង្គទេដែលព្រះអង្គដាក់ខ្ញុំគាត់នឹងជាមនុស្សទេគាត់នឹងក៏មានយកផ្លាស់ដែលគាត់អាចនឹងកេងបានដែរគាត់ដែល interview នឹងក៏មានពេលដែលគាត់សង្ស័យអំពីជីវិតគាត់អនាគតគាត់ដែរគាត់មានឈ្មោះប៉ុន្តែគាត់អាចមានអំណាចអំណាចដែលគាត់មានមនុស្សឲ្យប៉ុនអំណាចនឹងព្រះអង្គឯងគាត់មានញោមអត់មើលមុខមនុស្សទេចាំបានពេលម៉ាក់សួរសាកកាត់វិសិតញោមញោមថាការនឹងវាអត់សំខាន់ទេសំខាន់គេស្គាល់ព្រះរបស់ញោមគេឃើញព្រះរបស់ញោមហើយគេដឹងថាព្រះដែលនៅក្នុងញោមនឹងព្រះមានមេកាំងថា he has my back ព្រះអង្គអាយញោមដូចជាព្រះអង្គអាយស្ដេចដាវីតអញ្ចឹងហើយពេលគាត់ទូទៅព្រះអង្គខ្ញុំគិតថាពេលគាត់ទូពេលនេះគាត់កំពុងតែឆ្លងកាត់ការលំបាកដើម្បីដៃគាត់និយាយចំពោះព្រះអង្គគាត់និយាយនឹងគាត់និយាយអ្វីការអាអាងគាត់និយាយបញ្ជាក់អ្វីដៃព្រះអង្គបានបង្ហាញខ្លួនគាត់ហើយហើយមានពេលខ្លះដែលយើងត្រូវការប្រកបជាមួយព្រះអង្គរបៀបអញ្ចឹងពីព្រោះហោះថ្ងៃអរិយវិតាញតៃបាញ់ព្រួយហើយយើងជួបការចម្បាំងនៅក្នុងជីវិតរាល់ថ្ងៃអរិយវិតាញតៃចម្បាំងវាចម្បាំងអីវាចម្បាំងស្ដីពិតរបស់ព្រះវាចម្បាំងឲ្យយើងមានការសង្ស័យជាមួយនឹងព្រះអង្គចាំអស្ដេចដាវីតគាត់យកពេលនេះលឹកលំលឹកខ្លួនគាត់ថាព្រះអង្គដឹងទាំងអស់ព្រះអង្គជ្រាបទាំងអស់ព្រះអង្គនៅចិត្តគាត់ទោះបីមានខ្មាំងរបៀបមួយក៏ព្រះអង្គនៅជាមួយគាត់ជីវិតយើងនៅក្នុងស្នាមដៃព្រះអង្គព្រះអង្គដឹងទាំងអស់បើខ្ញុំហើយប្តីខ្ញុំហើយបើឯងខ្ញុំពឹងលើប្តីហើយឯងខ្ញុំជឿរើតើខ្ញុំពឹងលើប្តីឬក៏ខ្ញុំពឹងលើព្រះខ្ញុំពឹងលើព្រះហើយខ្ញុំស្រឡាញ់ប្តីខ្ញុំប៉ុណាក៏ខ្ញុំនឹងពឹងលើព្រះហើយខ្ញុំដឹងថាគាត់ស្រឡាញ់ខ្ញុំប៉ុណាក៏ខ្ញុំពឹងលើព្រះហើយពេលខ្ញុំដឹងថាគាត់ជាមនុស្សគាត់ជាមនុស្សប៉ុន្តែព្រះជាព្រះព្រះអំណាចព្រះជាស្ដាព្រះអង្គអស់ចាស់មែនតើហើយបើយើងស្គាល់ព្រះអង្គយើងដឹងថាព្រះអង្គដឹងទាំងអស់ព្រះអង្គក៏នៅទីណាក៏យើងនៅទីណាយើងទៅណាយើងអត់ខ្លាចទេហើយនៅក្នុងពេលណាដែលរយៈធ្វើឲ្យយើងមានចិត្តខ្លាចយើងត្រូវរំលឹកខ្លួនយើងដូចជាស្ដេចដាវីតរំលឹកខ្លួនគាត់ព្រះអង្គនៅជាមួយយើងចំណុចទី3ឲ្យយើងបន្ទាបខ្លួនឲ្យដឹងថាព្រះអង្គមានអំណាចនៅក្នុងទំនុកដំណាំ139ខ13ដល់ខ16 For you formed my inward partsYou knitted me together in my mother's womb. I praise you, for I am fearfully and wonderfully made. Wonderful are your works. My soul knows it very well. My frame was not hidden from you. When I was being made in secret, intricately woven in the depths of the earth, your eyes saw my unformed substance.
In your book were written, every one of them, the days that were formed for me, when as yet there was none of them. Paong ban sapsang yung. Paong dung kluun yung. Paong dung tha mok yung. Thao riêng. Miên. Kéo ấy tâm hôn biểu mệnh. Paong dung tha nhung thở cạt máu. Còn không ai. ព្រះអង្គដឹងទាំងអស់គ្រួសារខ្ញុំព្រះអង្គជ្រាបទាំងអស់អ្វីកូនដៃខ្ញុំមានកូនដៃមួយដៃproof បញ្ជាក់ថាខ្ញុំកូនម៉ាក់ហើយខ្ញុំមានកូនដៃមួយទៀតបញ្ជាក់ថាខ្ញុំកូនជាកូនប៉ាព្រះអង្គដឹងទាំងអស់ព្រះអង្គដឹងទាំងអស់ហើយស្ដេចវាក៏ថាម៉េច I praise you ខ្ញុំដ៏សាទរកាន់ព្រះអង្គBecause I am fearfully and wonderfully made. ជាការអស្ចារ្យនៅការងារខ្ញុំខ្ញុំមានពេលមួយដែលខ្ញុំត្រូវមើល textbook ត្រូវមើល suppose ដែលកូនសិស្សត្រូវរៀនពីព្រោះអ្វីដែលសាលាសន្យាថាពេលកូនសិស្សនឹងបានប្រឡងហើយកូនសិស្សនឹងមាននៅមាន expertise ចំណេះខាងនេះមួយនេះមួយនេះមួយហើយពេលខ្ញុំមើលសភៅហ្នឹងចំពេលឲ្យខ្ញុំមើលសភៅសំណាក់ program nursing អ្នកដែលមើលប៉ែតហើយពេលខ្ញុំបើកមើលសភៅហ្នឹងហើយខ្ញុំមើលរបៀបឲ្យព្រះអង្គបង្កើតយើងចង្អឹង the size ឈាមលំអត់មែនតើលំអត់មែនតើអង្គខណ្ឌខ្ញុំបើយើងខណ្ឌពត់ the size ឈាមមួយពិបាកខ្លួនហើយរូបកាយយើងទាំងអស់ព្រះអង្គបានផ្សំវិសេសល្អមែនទែនស្ដេចវិកថា I am fearfully and wonderfully made ព្រះអង្គដឹងទាំងអស់ព្រះអង្គដឹងថាមួយម៉ោងទៀតខ្ញុំនៅនៅទីណា5ម៉ោងទៀត5ថ្ងៃទៀតមួយឆ្នាំទៀតខ្ញុំនៅនៅទីណាខ្ញុំស្លាប់នៅកូនខ្ញុំរស់ខ្ញុំមានកូនឬក៏អត់ព្រះអង្គដឹងព្រះអង្គរៀបចំទាំងអស់ចុះបានខ្ញុំសង្ងំនៅក្នុងវត្តមានព្រះអង្គពីព្រោះព្រះអង្គអាចនឹងធ្វើការទាំងអស់កិច្ចការទាំងអស់ព្រះអង្គអាចនឹងធ្វើបានហើយតាដែលយើងទទួលស្គាល់ការនឹងទាំងអស់យើងទទួលស្គាល់ទី1ថាព្រះអង្គ is all knowing ព្រះអង្គដឹងទាំងអស់ព្រះអង្គIs omnipresent. Prang no krup ti galain. Prang is all powerful. Prang bien amnap jes da tang ah. Ta yung kua respond. Ta yung tho try top la bit mich mui prang. Bo bong boon mơ nu knung kha. Dam pa ta dam bay. Mapay bay ta mapay buon.How precious are your thoughts to me, O God? ដាក់ដវិតថាកំណត់ព្រះអង្គ precious ចំពោះគាត់សំខាន់ចំពោះគាត់ How vast is some of them? ព្រះអង្គពេលកំណត់ព្រះអង្គចំពោះយើងមានគ្រាន់តែកំណត់មួយព្រះអង្គគិតច្រើនចង្ការយើងមានកូនវាគណគិតថាវាឃ្លានវាបានគិតថាយើងហត់ប៉ុណ្ណានៅក្នុងមួយថ្ងៃហ្នឹងមើលធប
ផ្ទះផងមើលសម្អាតផ្ទះបោកកៅអៅខំធ្វើមហូបខំរៀបចំពេលវេលាពំវាពេលដល់សាលាចេញពីសាលាវាគ្រាន់តែគិតថាម៉ាក់ខ្ញុំឃ្លានមានអីញ៉ាំជាមួយព្រះអង្គព្រះអង្គមានគ្រាន់តែគិតថាយើងឃ្លានទេព្រះអង្គគិតទាំងអស់ព្រះអង្គគិតអណាយគត់យើងមុនដែលយើងដឹងមុនខ្លួនយើងទៀត Come by if I could count them they are more than the sand បងប្អូនដៃទៅកន្លែងមកសមុទ្រទេមកសមុទ្រនៅសក់ខ្មៃមានដីសាច់ចេះមាននេះសាច់ដាវីតឯថាបើគាត់អាចនឹងរាប់កំណត់ឲ្យព្រះអង្គមានចំពោះគាត់ជ្រើនជាដីសាច់ដែលយើងឃើញនៅមកសមុទ្រទៀតអស់ចាមែនតើពេលយើងដឹងចឹងគួរធ្វើឲ្យយើងស្កប់នៅក្នុងចិត្តគួរធ្វើឲ្យយើងមានការអះអាងនៅក្នុងចិត្តហើយការអះអាងនឹងមាននៅសម្ដៅលើមនុស្សហេការអះអាងនឹងនៅក្នុងព្រះទូពេលខ្ញុំងើបឡើងគាត់និយាយខ្ញុំនៅនឹងជាមួយព្រះអង្គហើយគាត់និយាយថាម៉េចតែគាត់ទទួលស្គាល់ការទាំងអស់ហ្នឹងគាត់អញ្ជើញព្រះអង្គឲ្យមើលខ្លួនគាត់ឲ្យព្រះអង្គមើលចិត្តគាត់ឲ្យព្រះអង្គសាកកំណត់គាត់ហើយឲ្យព្រះអង្គស្គាល់ថានៅក្នុងគាត់នឹងតើមានអ្វីដែលព្រះអង្គត្រូវការធ្វើ work របស់ព្រះអង្គដែរដែលព្រះអង្គត្រូវ change ដែរដែលព្រះអង្គត្រូវផ្លាស់ប្រែឬក៏កាយរបៀបមិនដែរនៅក្នុងពេលដែលគាត់ទទួលស្គាល់ការនឹងទាំងអស់បានគាត់អាចនឹងនិយាយថាឥឡូវនេះព្រះអង្គសូមឲ្យព្រះអង្គមើលមកកូនមកតើកូនត្រូវការដូររបៀបមិនដៃតៃកូនត្រូវដើរជាមួយព្រះអង្គរបៀបម៉េចដៃតៃកូនត្រូវផ្លាស់ប្រែជីវិតកូនរបៀបម៉េចដើម្បីកូនអាចនឹងដើរនៅក្នុងជីវិតដៃគប់ចិត្តព្រះអង្គកូនយើងបើខ្ញុំអត់មានកូនបើនេះខ្ញុំសម័យខ្ញុំមានតែក្មួយ2ឯងអូក្មួយ3កូនយើងបើកូននឹងមកមកយើងហើយប្រាប់យើងថាម៉ាក់កូនចង់ធ្វើតាមទៅចិត្តម៉ាក់ចង់គប់ចិត្តម៉ាក់ម៉ាក់ចង់ឲ្យកូនធ្វើអីក៏កូនធ្វើដែរតែចិត្តយើងជាបដាយប៉ះពាល់មិនទៅប៉ះពាល់ខ្លាំងពីព្រោះយើងដើម្បីឲ្យកូននឹងញ៉ៃញ៉ៃរបៀបអញ្ចឹងទី1កូននឹងមានចិត្តស្រឡាញ់យើងទី2កូននឹងស្គាល់ចិត្តយើងទី3វាដឹងថាអ្វីដែលយើងមានសម្រាប់វាគំនិតដែលយើងមានអនាគតដែលយើងចង់បានសម្រាប់វាជាល្អការនឹងល្អចំពោះវាហើយវាទទួលស្គាល់បើដើម្បីឲ្យវានិយាយពាក្យអញ្ចឹងតើដល់វាបន្ទាបខ្លួនចិត្តវាបន្ទាបគណិតវាដូចគ្នាជាមួយយើងឲ្យព្រះអង្គដើម្បីឲ្យយើងអាចនឹងចូលចំពោះព្រះអង្គហើយសូមព្រះអង្គឲ្យព្រះអង្គធ្វើការនៅក្នុងជីវិតយើងអីរៀបចំជីវិតយើងអាយតាមផ្លូវដែលព្រះអង្គបានរៀបស្រេចហើយនៅក្នុងព្រះគម្ពីរព្រះអង្គបាននិយាយថាព្រះអង្គបានរៀបស្រេចហើយប៉ុនជាមួយគ្នាយើងត្រូវរួមចិត្តជាមួយនឹងព្រះអង្គយើងត្រូវរួមគណិតយើងជាមួយនឹងព្រះអង្គខ្ញុំប្រាប់ព្រះអង្គថាព្រះអង្គឲ្យកូនសុខចិត្តមិនខានឲ្យសុខចិត្តទេកូនធ្វើតែហ្មងពីព្រោះចង្កាយយើងប្រើពាក្យសុខចិត្តចិត្តយើងអត់នៅនឹងទាំងអស់ហើយយើងសុខចិត្តពន្យល់យើងថាព្រះអង្គខ្ញុំធ្វើមិនបាច់សុខចិត្តទេធ្វើតែហ្មងស្ដាំគប់តែហ្មងនៅក្នុងពេលណាដែលយើងស្ដាំគប់
ព្រះអង្គដៃផ្លេចទេព្រះអង្គដៃផ្លេចទេហើយនៅក្នុងពេលណាដែលយើងធ្វើឲ្យព្រះអង្គសប្បាយចិត្តព្រះអង្គដៃផ្លេចទេចុះបានរាល់ថ្ងៃខ្ញុំទីឋានសូមឲ្យវត្តមានព្រះអង្គនៅជាមួយនឹងខ្ញុំពីព្រោះខ្ញុំអាចតែមានវត្តមានព្រះអង្គជាមួយនៅជាមួយខ្ញុំខ្ញុំអត់ត្រូវភ័យខ្លាចទេប្តីខ្ញុំហើយខ្ញុំទីឋានពាក្យមួយមានចម្រៀងមួយនៅគេជាងនៅអង្គភាសាអង់គ្លេស More of you and less of me ហើយខ្ញុំបញ្ចប់ជាមួយឧទាហរណ៍នេះ More of you and less of meនៅជាចម្រៀងមួយដែលគេច្រៀងសាទនំកាំងព្រះអង្គមានន័យថាចម្រើនអ្វីដែលមកពីព្រះអង្គហើយសូមបន្ថយអ្វីដែលជាខ្ញុំឬកាយខ្ញុំឲ្យចម្រើនអ្វីដែលពីព្រះអង្គហើយបន្ថយអ្វីដែលផ្ញើខ្ញុំដែលជាចិត្តរបស់ខ្ញុំហើយខ្ញុំនិយាយជាមួយប្តីថាតាមពិតណាចម្រៀងហ្នឹងជាងខុសហើយពីព្រោះនៅក្នុងពេលដែលយើងថាចម្រើនអ្វីដែលជាដែលជារបស់ព្រះអង្គហើយបទយអ្វីដែលជារបស់ខ្ញុំមានន័យថាខ្ញុំនៅក្តាប់ខ្ញុំខ្លះអ្វីដែលផ្ញើខ្ញុំខ្លះប៉ុន្តែខ្ញុំនិយាយថា all of you and none of me ពេលខ្ញុំនិយាយថាទាំងអស់ជារបស់ផ្ញើព្រះអង្គហើយអត់មានអ្វីសោះជារបស់ផ្ញើខ្ញុំកាលនឹងខ្ញុំប្រាប់ប្តីថាតើយើងសុខចិត្តទៅតាមរបៀបអញ្ចឹងហ៎ Are we willing to pray that prayer all of you and none of me ពីព្រោះនៅក្នុងពេលដែលយើងនិយាយចំពោះព្រះអង្គអញ្ចឹងមានន័យថាយើងឯងទាំងអស់យើងស្លាប់ត្មងយើងឯងទាំងអស់ចំពោះជាមួយព្រះអង្គហើយយើងអត់ទុកអ្វីសម្រាប់ខ្លួនយើងទេហើយខ្ញុំសួរគាត់ថាបងឯងសុខចិត្តទេគាត់ថាគាត់សុខចិត្តតែខ្ញុំថាជួយបើព្រះអង្គយកខ្ញុំទៅគាត់និយាយមកខ្ញុំថាអូនឯងរបស់ព្រះអង្គ You are God in the first place គាត់ចង់និយាយថាខ្ញុំអត់ដៃភិនគាត់ទេទីពីពីទីដំបូងខ្ញុំរបស់ព្រះអង្គមុនដែលគាត់ជួបខ្ញុំខ្ញុំរបស់ព្រះអង្គព្រះអង្គហើយហើយព្រះអង្គគាត់ណៃគាត់ឲ្យជួយមើលខ្ញុំហ្នឹងតែខ្ញុំគិតថាman ការនឹង man ហើយការស្ដីទិដ្ឋាននឹងបើតាមកណិតយើងជាស្ដីទិដ្ឋានមួយដែលជាមកកាំងហៅ dangerous prayer ជាស្ដីទិដ្ឋានមួយដែលគ្រោះថ្នាក់ how do I ពីព្រោះវាតាក់ទងជាមួយអាត្មានិយមគាត់ណៃគាត់ណាត់ថ្នានិយមខ្លួនឯងហ្នឹងចិត្តខ្លួនឯងហ្នឹងពីព្រោះយើងចង់ទៀមទាជាមួយព្រះអង្គថាព្រះអង្គអើយកូនឯងព្រះអង្គខ្លះប៉ុនកូនຕົកខ្លះប៉ុននៅក្នុងពេលដែលខ្ញុំឲ្យប្រដេខ្ញុំចាប់ផ្ដើមទីឋានអត់យកຕົកស្នាប់ខ្លួនឲ្យព្រះអង្គទាំងស្រុងមានន័យថាព្រះអង្គធ្វើអីក៏ធ្វើបានដែរទោះបីខ្ញុំអត់យល់អ្វីឲ្យព្រះអង្គធ្វើក៏ខ្ញុំសុខចិត្តឲ្យព្រះអង្គធ្វើពីព្រោះអាយតវត្តមានព្រះអង្គនៅទីនឹងខ្ញុំស្កប់ចិត្តអានឹងជា condition
ដែលខ្ញុំដាក់ចំពោះព្រះអង្គបើព្រះអង្គឲ្យខ្ញុំឆ្លងកាត់ទីរដ្ឋអស្ថានបើព្រះអង្គនៅទីនឹងក៏នឹងឆ្លងកាត់ថាខ្ញុំត្រូវដាក់គិតទៅនឹងអញ្ចឹងថាខ្ញុំនឹងលះបង់ដើម្បីវត្តមានព្រះអង្គfull ពេញនៅក្នុងជីវិតខ្ញុំពីព្រោះខ្ញុំទទួលស្គាល់ថាព្រះអង្គជាអ្នកណាបើយើងអាចបើយើងអាចស្គាល់ព្រះអង្គថាព្រះអង្គជាអ្នកណាហើយខ្លួនយើងជាអ្នកណាធំទ្រព្យសម្បត្តិយើងជាអ្វីយើងអាចនឹងលះបង់របៀបអញ្ចឹងបានទេបងប្អូនធំសម្បត្តិដែលព្រះអង្គដែលបងប្អូនបានសំចាយខំរោខំទុកអត់មានតម្លៃចំពោះព្រះអង្គអត់មានតម្លៃព្រះអង្គមើលអីព្រះអង្គមើលចិត្តរបស់យើងពេលយើងស្លាប់ទៅហើយយើងបានយកការទាំងអស់នឹងជាមួយនឹងយើងបានឯឈ្មោះនឹងក៏មនុស្សនឹងស្លាប់ហើយជីវិតនឹងដើរទៅមុខគេនឹងភ្លេចយើងគេអត់ចំណាំយើងទេខ្ញុំធ្លាប់ធ្វើការនៅមហាវិទ្យាល័យហើយខ្ញុំមានអ្នកដែលខ្ញុំធ្វើការជាមួយខ្ញុំគាត់យាយគាត់ចាស់ហើយហើយពេលហ្នឹងខ្ញុំមកកន្លែងធ្វើការខ្ញុំឈឺខ្ញុំផ្ដាសាយហើយគាត់ថាកូនឯងមិនមកអញ្ចឹងឈឺអញ្ចឹងខ្ញុំថាអត់ទេខ្ញុំមានការងារធ្វើខ្ញុំត្រូវធ្វើឲ្យបានល្អគាត់ថាកូនឯងដឹងហ៎នៅទីហ្នឹងតែមានគ្រូធំមួយ professor ឯងមានឈ្មោះល្បីមួយគាត់ស្លាប់គេអបអរគាត់ហើយគេក៏ភ្លេចគាត់គេពេលហ្នឹងខ្ញុំតែអាយុ20ជាងគាត់ថាកូនឯងមានឈ្មោះដល់គាត់ណាការងារហ្នឹងវាតែងតែទៅមុខហើយតើមើលខ្លួនឯងហើយខ្ញុំចំណាំពាក្យសម្ដីគាត់ពីព្រោះមានន័យថាពេលយើងស្លាប់ទៅអ្វីដែលយើងផ្សំអ្វីដែលយើងខំរោហើយខំដាក់កម្លាំងយើងដាក់កណិតយើងណាការនឹងវាអត់បានអីច្រើនទេសំខាន់ជាងគេជីវិតមានរបស់ព្រះអង្គដោយព្រះអង្គនិយាយចឹងនៅទីណាក៏វត្តមានព្រះអង្គនៅទីហ្នឹងការនឹងយើងអាចនឹងដាក់ការអះអាង value អ្វីដែលយើងអាចតម្លៃជាបានថ្ងៃនេះខ្ញុំចង់សួរសំណួរឲ្យបងប្អូនបានពិចារណានៅក្នុងចិត្តនៅក្នុងគំនិតថានៅថ្ងៃនេះតើអ្វីដែលខ្ញុំបានសំឬក៏កំពុងតរោដែលអាចតម្លៃជីវិតខ្ញុំបើខ្ញុំស្លាប់ទៅថ្ងៃនេះតើរបស់នឹងវាមានតម្លៃដែលដូចជាខ្ញុំគិតដែរវាមានតម្លៃតើវាមានតម្លៃទេអាយព្រះអង្គជួយឲ្យយើងបាន reflect ឲ្យយើងបានពិចារណាពីសំណួរហ្នឹងដល់នេះខ្ញុំសូមបងប្អូនទាំងអស់គ្នាបានសំណួរចិត្តទៅឋានជាមួយនឹងខ្ញុំព្រះអង្គឯកូនអរគុណព្រះអង្គពីអំណាចពិសេសព្រះអង្គដែលព្រះអង្គដឹងទាំងអស់ព្រះអង្គជ្រាបព្រះអស់នៅក្នុងទីណាក៏ព្រះអង្គនៅទីនឹងសូមឲ្យព្រះអង្គបានធ្វើការនៅក្នុងចិត្តកូនទាំងអស់គ្នានៅក្នុងទីនេះឲ្យកូនមានចិត្តដែលចង់លះបង់ដើម្បីកូនអាចនឹងមានសេរីភាពការលះបង់ជាមួយព្រះអង្គជួយឲ្យកូនមានសេរីភាព
ពីព្រោះជីវិតកូនមិននៅក្នុងធម៌ទ្រព្យសម្បត្តិទេនៅក្នុងឈ្មោះទេប៉ុន្តែជីវិតកូននៅក្នុងព្រះអង្គហើយព្រះអង្គជាព្រះដែលលើសអស់ទាំងព្រះអំណាចព្រះអង្គលើសពីអំណាចអ្នកណាលើសពីអំណាចអ្វីទាំងអស់កូនសូមឲ្យវត្តមានព្រះអង្គនៅគង់ជាមួយនឹងកូនរាល់តែថ្ងៃសូមឲ្យព្រះអង្គដាក់នៅក្នុងចិត្តកូនឲ្យកូនបានស្វែងរកចង់បានវត្តមានព្រះអង្គជាមួយនឹងកូនវិនិតិកូនអរគុណព្រះអង្គណាស់ថាព្រះអង្គមានចិត្តរបៀបអញ្ចឹងជាមួយនឹងកូនដូចជាស្ដេចដាវីតគាត់និយាយថានៅទីណាក៏ព្រះអង្គនៅទីនោះព្រះអង្គជ្រាបកំណត់គាត់ព្រះអង្គជ្រាបចិត្តគាត់ហើយព្រះអង្គដឹងទាំងអស់ព្រះអង្គចង់មានតំណងរបៀបអញ្ចឹងជាមួយនឹងកូនកូនសូមអញ្ជើញព្រះអង្គមកនៅក្នុងទីនេះសូមឲ្យព្រះអង្គបានធ្វើការនៅក្នុងចិត្តកូនឲ្យកូនបានមានចិត្តមួយដែលស្វែងរកព្រះអង្គអស់ពីចិត្តអស់ពីកម្លាំងអស់ពីកំណត់កូនអរគុណព្រះអង្គណាស់នេះគឺជាចិត្តរបស់ព្រះអង្គកូនថ្វាយទាំងអស់នៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន